ណេជាបឋមខ្ញុំកណារអាត្មាភាពអវិខេពកុំមិនលืมសូមលំអត់លំអនកាយนมស្ការក្រាបថ្វាយបង្គំចំពោះគុណប្រតិនត្រ័យទាំងបីមានព្រះពុទ្ធព្រះធម៌និងព្រះសង្ឃដោយសេចក្តីគោរពជ្រះថ្លាយ៉ាងក្រៃលែងសូមนมស្ការក្រាបថ្វាយបង្គំសំដេចព្រះសង្ឃរាជទាំងពីរគណៈនៃប្រជានិចចកកម្ពុជាដោយសេចក្តីគោរពนมស្ការក្រាបថ្វាយបង្គំកណារគុណម្ចាស់ ព្រះតេរានុតិរៈគ្រប់គ្រគ្រប់ព្រះអង្គដែលព្រះអង្គកំពុងទៅគង់នៅគ្រប់អាមមថាទាំងអស់ដោយសិក្ដីគ្រប់ជ្រះថ្លាមួយលើក៏សូមធ្វើសិក្ដីរាប់អានចម្រើនពុះដល់ញាតិញោមបងប្អូនស្រីប្រុសសាសនិកជឿនទាំងអស់ដែលកំពុងទៅតាមដានស្ដាប់នៅកម្មវិធីពុជជ័យជីវិតចិត្តទីរាប់អានថ្ងៃនេះគឺថ្ងៃអង្គារ12កើតខែផល្គុនឆ្នាំជូតតូស័កពុទ្ធសករាជ2564ដែលត្រូវនឹង ថ្ងៃទី23ខែកុម្ភៈឆ្នាំ2021កម្មវិធីពោជ័យជីវិតរបស់យើងក៏បានវល់ត្រឡប់មកដូចសបមួយដងហើយដែលយើងធ្វើការផ្សាយជារៀងរាល់ថ្ងៃត្រៃចាប់ពីម៉ោង7ដល់ម៉ោង8យប់នៅប្រាំមួយស្ថានីយ៍វិទ្យុហើយនឹងមួយផេករំលឹកញាតិញោមកណ្ដាលគុណម្ចាស់រៀងរាល់ថ្ងៃច័ន្ទគាគឺយើងចូលនាទីប្រវត្តិសាស្ត្រ ពតប្រហោះប្រធោះអឺសាស្ត្រទៅទៅដូច្នេះថ្ងៃនេះយើងស្ថិតនៅក្នុងថ្ងៃអង្គារតនៅក្នុងថ្ងៃអង្គារគឺយើងតាតូវនឹងប្រវត្តិសាស្ត្រខាងសិមរៀមានអ៊ីនធឺណិតទេគុណម្ចាស់អញ្ចឹងមានតែអត់លឺទៀតដែរណាបន្តម្សិលមិញខ្ញុំក៏ណាស់អាភាពថានឹងបញ្ចប់ នៅសិលាចរិយឹកស្ដុកកកធំហើយបន្តចូលរៀបរាប់ជ័យវរមន្ដទី2ជាអ្នកដែលកសាងទីក្រុងអង្គរហើយនឹងក្រៅពីប្រវត្តិត្រាយរបស់ព្រះអង្គមកក៏យើងត្រូវទៅបន្ថែមនៅស្នាព្រះហោះខ្លះដូច្នេះយើងបញ្ចប់ តែសេឡាចរើនៅស្ដុកក៏ធំណាយើងនឹងបន្តទៅទៅប្រហែលឆ្នាំតមុខក៏ដោយបើយើងនៅតែធ្វើកម្មវិធីកាតយើងបន្តធ្វើណាញាតិចូលរួមអបអរថំក៏យើងនៅតែបន្តថែមវិសុខអញ្ចឹងទៅហើយនៅថ្ងៃនេះដែរមានរបាសិកានុចចន្ទាណាគាត់បានចូលរួមអបអរថំវិសុខពី10000រៀល40000ធំផងតែគាត់ បច្ច័យ៤ខ្ញុំកណារអាត្មានឹង20000ដែរចឹងទៅអឺចឹងឆានកាហ្វេដែរណានឹងឲ្យផ្នែកខាងដើមសូមចម្រើនពោហើយនមស្ការព្រះអង្គនៅក្រៅប្រទេសផងដែរចាស់បងចាស់បងលោកអូនហើយញាតញោមនៅក្រៅប្រទេសហើយល្ងាចមិញហ្នឹងប្រមាណថ្ងៃខ្ញុំកណារសុខភាពជាតែមានអារម្មណ៍នឹកស្រុកក្រៅនឹកអ وروب នឹកអីចឹងទៅ បានឃើញខ្ញុំកំណាភ័ជារូបរលែងផ្ទះទឹកកកណាហើយនឹងផ្លៅភ្នំទឹកកកផ្លៅឡើងភ្នំនៅតំបងឡង់ពីសាវិសទៅពីស៊ីណាវស៊ីណាវានឹងស៊ីណាវនឹងហើយខ្ញុំកំណាភ័ជានៅចាំរូបភាពអស់ហ្នឹងនិយាយទៅរូបភាពផ្លៅពីស៊ីណាវាហ្នឹងជាភាសាអង់គ្លេសស៊ីណាវទីក្រុងស៊ីណាវនៃប្រទេសសាវិសហ្នឹងទៅកាន់ភ្នំហ្នឹងគឺទេសភាពវាស្អាតពេកដែលយើងសំដៅទៅភ្នំទឹកកកហើយ តែស្ៀបខាងសាងខាងផ្លៅនោះគឺនៅជើងភ្នំហើយផ្ទះផ្ទះគេហើយមានទឹកស្ទឹងហូវឹងធ្លាក់មកលើភ្នំខ្លះអញ្ចឹងទៅស្អាតណាមើលទៅខេត្តណានោះក៏វាស្អាតដែរពួកតំបន់ហ្នឹងដឹកដឹកស្រុកគេប្រហែល2 3ថ្ងៃចេះតែបរោះទៅឃើញខ្ញុំកណ្ដាលសុខភាពបរោះរូបមានភ្នំមានទឹកកកអីអ្នកខ្លះស្មាននៅផ្ទះខ្ញុំកណ្ដាលសុខភាពដែរស្មានផ្លៅទៅពាកស្នែងជប់សោមដែរ ផ្លៅទៅផ្លៅទៅពាកស្នែងជប់សមមានបែបលេងដាក់ទឹកកកអីណាទេក៏មិនដៃហុយណ៎ហើយមិនក៏ញោមញោមកឹមហានទូសັບមកពីប្រាំងនោះចេះជែកគ្នាលេងមួយសធុយចឹងផ្សាយដំណើរពូញោមញោមនៅក្រៅប្រទេសទាំងអស់នៅរាត្រីនេះជាទីនឹករលឹកពីសុខស្មារតីទៅហ្នឹងនឹកញោមញោមនឹកមែនហ្នឹងនឹកមែននិយាយត្រង់ទៅ ដែលទូសាប់ជាមួយគាត់ផ្ញើរំលឹកផ្លៅរំលឹកផ្លៅដែរដែរពេលខ្ញុំកណានស្ថានភាពដែរថាអ្នកដែរចោះដល់អញ្ចឹងចាំចាំផ្លៅចាំតំបន់ចាំទីតាំងចាំលេខឡានទៀតអឺទៅទៅដល់ដោយនៅលិលនៅខេតលិលខេតលិលហ្នឹងចងាយពេល73កីឡូ2កីឡូ200កីឡូ200កីឡូជាងពីប៉ារីសទៅទៅជាប់នៅប្រទេសបែលជុំបែលសិចណ៎ តោ M ះអញ្ចឹងយើងរត់ភ្លើងតទៅវិបារីសទៅមានចំណត2គេហៅលិលអឺលិលហ្វ្រង់ហើយនឹងអឺតូគងអញ្ចឹងទីនឹងបើយើងមកលិលហ្វ្រង់លិលអឺរ៉ុបលិលហ្វ្រង់លិលអឺរ៉ុបខុសគ្នាមួយចំណតហ្នឹងខ្ញុំកណនថាភាពស្្លប់ជីអាមេត្រូក្រំដែរងើបជើបឲ្យយើងស្ដាប់តែសម្លេងឯងជើបអាមេត្រូនោះអត់មានមនុស្សបើកគេប្រាប់ថា l'Europe ដល់ពេលអញ្ចឹងគេឈប់តែប្រហែលដល់1នាទីទេកន្លះនាទីហ្នឹងចាញ់ទៅទៀតទៅដល uh, ់យើងលឺតែ l'land ដើមមកហើយគេអានជាភាសាបារាំងចុះឡើងមកលើមើលទៅអត់មែនផងអញ្ចឹងត្រូវមួយចំណត់ទៀតមួយចំណត់ទៀតបានថាបានដល់ l'Flon l'Flon អញ្ចឹងទៅអញ្ចឹងពីភ្នំពេញពីប៉ារីសទៅគឺរថភ្លើងគេមានចំណត់ពីរមាន l'Flon ហើយនឹង l' នឹង Tougon ទូគងពីពីពីលលហ្វ្រង់ឬក៏យើងជីហិតមូតរូឡាងមកកន្លែងដែលយើងត្រូវជីឡានទៅត្រូវជីគឺលេខ19អីយ៉ាលេខ9ណាឡាននៅលលលេខ9បើឡាននៅឆេស៊ីម៉ាន់ដេឡេលេខ19ឡាននៅលីយ៉ុងមិនចាស់បងមិនឡើងមើលអត់ថ្ងៃហ្នឹង លានលីយ៉ងតាវាត់ខាងប្រអងលីយ៉ងនោះចាញ់ពីព្រះដែលព្រះចំណត់ធំបនបនគេលីលីយ៉ងមានចំណត់ធំពីរមានព្រះមួយនិងលីយ៉ងលីយ៉ងនោះឯងលីយ៉ងអ៊ីលីយ៉ងអ៊ីផតនឹងមួយអញ្ចឹងពីព្រះនឹងគឺលានលេខ17ជើវជិះតើតើខ្លួនឯងនឹងចាំណាធ្វើផ្សារសិចដីនឹករលឹកអ្នកទាំងអស់គ្នានឹកនឹកណា ណាស់រំភើបគូវីដកំពុងតែកើនឡើងផងញាតិញោមប្រយ័ត្នប្រយែងច្រើនផងណាឥឡូវប៉ុណ្ណឹងចោះកុំវេឆ្ងាយពេកចូលប្រធានបដចាំថ្ងៃណានស្មានឹងពិព័រណ៍នានៅតំបន់អរបអោយញាតិញោមស្ដាប់ភាសាទៀតកន្លែងស្មាដើរនឹងឬក៏ពីសេដ្ឋកិច្ចគេពីប្របៃនេះគេរបៀបរបបនៃការរស់នៅឬក៏ច្បាប់គេតាំងវាច្បាប់ប្រជាចរចរអត់អីខ្ញុំកាលណានស្មាភាពអាចពិព័រណ៍បានខ្លះនៅធ្លាប់ទៅទីនោះ តែឥឡូវយើងចូលមកសម័យកាលដំបូងនៃអង្គរអញ្ចឹងសិលាចរិយស្ដុកកောက်ធំដែលយើងបានរៀបរាប់លងហូហេអស់ប្រហែលរះត្រៃនេះគឺយើងសន្និមត់ថាយើងនឹងបចប់ដោយយើងលើកជាផោះតាងជាទឹកតាងដើម្បីបជា អីឃើញនៅការស្ដាប់ការតាមដានរបស់យើងទាំងអស់ដែលយើងចាប់ដើមចំណុចខាងដើមគឺយើងនិយាយអំពីវិធីលัทธิទេវរាជហើយអក្សារដែលយើងយកមកពីពរនីឬក៏យើងបានចាញ់ជាសមត្ថផលណាឡើងស៊ីមរៀបហ្នឹងមើលតើនោះចាំតិចអូនបាទ ក oh, by... <laughs> ៏ស៊ីមរៀបគេប្រាប់មកហើយថាអត់មានភ្លើងអឺអត់មានអ៊ីនធឺណិតចម្រើនពូញ៉ុកស៊ីមរៀបគេដាក់ឲ្យផងហ្នឹងអឺស៊ីមរៀបហ្នឹងអឺឃើញឃើញឃើញខមមិនមកហ្នឹងថាអត់មានអ៊ីនធឺណិតខ្ញុំគេដាក់អត់មានអ៊ីនធឺណិតចាប់ពីពេញមកអញ្ចឹងយ៉ាទេអត់មានអ៊ីនធឺណិតនៅស៊ីមរៀបឃើញដាក់ខមមិនអញ្ចឹងអឺដោយសារតាមផ្លោហ្នឹងរត់គេឈូក គេឈូធ្វើផ្លៅណាកណាកុំចាំប្រហែលថ្ងៃមុនក៏អត់ឮដែរម៉ានថ្ងៃមុនក៏អត់ឮដែរដូចថាមិនខ្លាចអាកុំលឿនចាប៉ឹងហ្នឹងដល់ម៉ោងហ្នឹងពိုးសាធុខ្ញុំរានពိုးណែហើយយើងចូលចូលមកវិញហើយដល់អញ្ចឹងយើងនិយាយរៀបរាប់អំពីរបៀបធ្វើនៅវិធីលទ្ធិទេវរាជ នៅខ្ញុំកាលណាស់អាភិមសលមាញ់ក៏លើកចូលទៅដល់ក្រមែយើងដែលនៅធ្វើលុះអាឡៅនឹងតបបីមិនប្ររពនៅរបៀបរបបតាមលទ្ធិទេវរាជជាទាំងហុំដល់មហាសាលដោយព្រះហាក្សត្រតើយើងនៅមានវិធីផ្សេងផ្សេងសណៈធួអឧតហោសំបីតែធ្វើអឺគេហៅធ្វើណែបរវាសកម្មតាមពិតបរវាសកម្មនឹង ជាច្បាប់ក្រឹតក្រមនៅក្នុងពុទ្ធសាសនានេះទេវិន័យប៉ុន្តែនៅតាមតំបន់គោអីនេះឬតាមខេតមួយចំនួនការធ្វើបរិវាសកម្មឬក៏ធ្វើថដងយុគហ្នឹងគឺមានការបន្លាយកាត់ទៅរោគបែបប្រមានសាសនាហ្នឹងក៏មិនតិចមិនน้อยដែរទេវាអាស្រ័យលើអ្នកដឹកនាំធ្វើផងដែរណាក៏ឡើយហ្នឹងមិនអឺអឺ មកពីអ្នកធ្វើចាស់ធ្វើទេដោយសារអ្នកដឹកនាំនឹងបញ្ចប់ចូលជាមួយគ្នាអញ្ចឹងបានមិនសល់អីខ្ញុំកំណត់ថ្មីភាពបានទាញរបៀបរបាសណៈរបៀបឡើងអាសណៈអីនឹងឲ្យស្ដាប់បន្តិចតើហើយរបៀបវិធីសែនបួងសួងដែលគេតែងធ្វើឡើងនៅខាងប្រសាទណេពន់ក៏ខ្ញុំកំណត់ថ្មីភាពធ្លាប់លើកឡើងហើយស្អើវាជួបតាកតួងគ្នាអញ្ចឹងដើមហេតុធំនៃវិធីកម្មសែងផ្សេងហ្នឹងគឺ ដើម្បីຫາក្រសាតយើងណាសឹងយើងនិយាយទៅឲ្យតលាំងក្រុងរៀបគឺតែងរៀបនៅវិធីហ្នឹងរហូតដល់យើងរងថ្ងៃនៅសល់ព្រះរាជវិធីច្រតព្រះនិគលអីជាដើមហ្នឹងគឺមិនមែនវិធីពុទ្ធសាសនាទេណាហើយគឺវិធីប្រម៉ាញ់សាសនាដោយដាក់ពួកបរហិតនៅតាមជ្រុងព្រះរាជគ្រូយើងຫາព្រះរាជគ្រូឬបរហិតហ្នឹង ត្រៀមចាំទោះទាយពីលក្ខណៈទោះទាយពីគោទៅគោអសុបរិយាចហ្នឹងទៅសយអីទៅស៊ីអីណាព្រះគោស៊ីអីស៊ីអ៊ូសុដែកស៊ីអេគាត់តែឯងយកគេនិយាយស�ោអីនិយាយស៊ីហ្នឹងគឺតាមរបៀបរបបដែលយើងមាននៅក្នុងសាច់រឿងយើងហូហែណាណារឿង តាកតងនឹងច្រតពេស្នគលក៏ខ្ញុំកណនស្មាភិធធ្លាប់ជានៅក្នុងរឿងបរៈសុរៀមនោះហើយបរៈសុរៀមកាន់នឹងគលអញ្ចឹងណាក៏สมទោព្រះពលរៀមណាពលរៀមបងរបស់ព្រះគ្រិស្ណានោះតែធ្លាប់ប្រយុទ្ធគ្នាវគ្គបដ័យព្រុតជាមួយបាណាសូឥឡូវសរុបសិលាចារឹកស្ដុកក្អមដែលបានរៀបរាប់មកទំហឹងអំពីវិធីលាធិទេវរាជបង្ហាញពីចំណុច3 ដ៏សំខាន់មែនទែននៃលទ្ធិទេវរាជរបស់ព្រះបាទចេវរមន្តទី7គឺទី1ការបែងចែកអំណាចហ្នឹងឯងយើងអាចនិយាយเปรียบបាននិយាយเปรียบបច្ចកទេសเปรียบទំនើបនៃពេលបច្ចុប្បន្ននេះគឺនីតិបញ្ញត្តិតាក់តែងច្បាប់នីតិបញ្ញត្តិហ្នឹងក៏បង្កើតច្បាប់អឺសូមបរិសេកដៃនទីកន្លែងនេះច្បាប់អឺ ពេលថាច្បាប់កន្លែងហ្នឹងយើងសំដៅច្បាប់មនុស្សបង្កើតណាមានច្បាប់បុច្បាប់មាន2មានច្បាប់ធម្មជាតិច្បាប់ទាំង lain ញាតញោមមិនម៉ែចម្រើនពိုးញាតញោមខ្លះក៏អាចបានចាប់អារម្មណ៍ទេរឿងហ្នឹងនោះអឺប្រហែលជាគាត់គិតថាទូសັບហ្នឹងព្រះអាចទៅទេបណាមួយនិមិត្តនិមិត្តចាញ់មកជាទូសັບហ្នឹងណាមិនមែនទេគឺមនុស្សអ្នកបង្កើតមនុស្សហ្នឹងដោយយើងដោយអីចឹងណាគឺមានដៃ2ភ្នែក2ច្រមុះពីរច្រមុះមានរន្ធពីរមកមានរន្ធមួយដោយតែយើងដោយគេចឹងណាណា ចូលបន្តពឹតបាត់ដៃបាត់ជើងតូចជើងធំអីចឹងដូចតែគ្នាតែគ្រាន់ថាគេគេបានរៀនសូត្រគេចេះដឹងដល់ពេលគេចេះដឹងហ្នឹងគេអាចសសេរជាច្បាប់បានគេបង្កើតជាគ្រឿងអេເລັກត្រូនិកយកមកឲ្យយើងនិយាយគ្នានៅចង្ងាយរាប់ម៉ឺនរាប់លានយោជហ្នឹងបានរាប់លានគីឡូហ្នឹងបានឲ្យមើលគ្នាឃើញរាប់លានគីឡូហ្នឹងបានហ្នឹងគឺជាសមត្ថភាពនៅការរៀនសូត្រណា ជាសាសភញើទៅកាន់អ្នកដែលមិនសូវចង់រៀនអ្នកដែលមិនអ້ອຍកូនចៅរៀនឬក៏អ្នកដែលស្អប់អ្នករៀនឲ្យកូនកូនឲ្យចៅឲ្យខ្មួយឲ្យនឹងរៀនតើខ្មែរជំនាន់ក្រោយដើម្បីឲ្យដឹងរឿងអស់ហ្នឹងអនុមោទឧទាហរណ៍ថារឿងបង្កើតច្បាប់នៅក្នុងលទ្ធិទេវរាជយើងមានការបែងចែកអំណាចឬនតិបញ្ញត្តិនេះញាតិញោមសាកសម័យគិតច្បាប់ចរាចរណ៍បន្តិចតើយើងនិយាយមិនបាច់និយាយច្រើនទេនិយាយត្រឹមច្បាប់ចរាចរណ៍ណាព្រោះយើង មានមធ្យោបាយយើងជែកបាប់ចរាចរយើងមានមធ្យោបាយ3ធ្វើដំណើរផ្លៅទឹកផ្លៅកោផ្លៅអាកាសអញ្ចឹងទាំង3ផ្លៅនឹងគឺមានច្បាប់គេបង្កើតនឹងទាំង3ណាស់ណាដែលបង្កើតច្បាប់មិនមែនអតិថិទេពមកពីណាទេគឺមនុស្សនឹងឯងមនុស្សដែលអ្នកនោះឯងស្វែងយល់បានពីច្បាប់នោះពេលមុនអើយញោមអើយយើងបໍអតិថិកោទេកបីអ្ហចង់បໍទៅប្រហែលចង់ជិះព័ណាប្រហែលមួយថ្ងៃ វោះលងេះ24ម៉ោងអីមិនម៉េចទៅអូតាមតែចិត្តញោមបើខ្លាសទៅស្ទះដែរផ្លៅតូចវល់កិច្ចໄວគ្នាអីប៉ុណ្ណេះស្ទះវាមយូប៉ះទាំងកិច្ចគ្នាតិចទៅតូចកំរងងារទៅទៀតអត់មានតូចមានប៉ៃអីមកពីណាទេអត់មានថាអូត្រូវបងអោយនៅនេះប៉ណ្ណេះអោយឥនុមិននោះតាមច្បាប់កំណត់អត់មានបើអត់មានច្បាប់ចរាចរណ៍កាលនោះតែចាប់ដើមយើងមានម៉ូតូមានកង់តោះហៅញោមណាគេមើលការ ធ្វើដំណើររវាងម៉ូតូវាលឿនវាបិ chond ក្នុងគ្រោះថ្នាក់តាំងពី플ោកកែកតាំងពីបော့តាំងពីស្អីអញ្ចឹងម៉ូតូដបងគេបង្កើតមកអាមូលម៉ាឡេតណូអាមូលម៉ាឡេតធាក់តាណាវាម៉ាស៊ីនមានម៉ាស៊ីនប៉ុន្តែយើងធាក់សិនណូហើយញោមចាស់ចាស់ចំនួនមុននេះសេរីញោមញោមសុផាតញោមធឿននេះញោមប្រេងចាន់នីនេះ អឺសត្វសត្វតួនសត្វអីសត្វតួនសត្វតែធ្លាប់ជីផងមើលតើជំនាន់នោះបើបើមិនធ្លាប់ជីក៏បានរត់ហិតក្លិនផ្សែងអាមូលម៉ាឡេតនឹងតិចតិចដែរណាមានមួយមួយអូយតាមមើលតាមមើលសំបីនេះស្រីឡង្ការស្រីឡង្ការឆ្នាំ1950ហើយបន្តមានអាម៉ូតូអាកົບអាមូលម៉ាឡេតអីហ្នឹងមួយ2ទេមកប្រទេសហ្នឹង50 60ហ្នឹងឆ្នាំเทศវត្ត6 50 60នោះរៀងយ៉ាប់ມັນមិនចាញ់យើងធម្មតាណាអត់សៅជឿនលឿនមិនសៅរីកចម្រើនហើយដល់ចឹងទៅចាប់ដល់មានម៉ូតូមនុស្សបើកល្បឿនលឿនហើយឧសាប៉ះទាំងគេចគ្នាដល់ពេលប៉ះនឹងគេចគ្នាគេចាប់ដល់មកកាត់ច្បាប់ហ្នឹងគេកាត់ច្បាប់ចរាចរណ៍ម៉ូតូវាដបងអត់មានដាក់ក 𝐞 ចទេអត់មានប្រើក 𝐞 ចប្រើអីទេទៅញោមទៅទៅសិក្សាមើលចំនួនមុនម៉ូតូអត់មានក 𝐞 ចទេ ដល់ពេលអញ្ចឹងតែងឧបករណ៍ទាំងនេះកន្លែងបត់កន្លែងអីអញ្ចឹងទៅយើងវាអត់មានភ្នែកក្រហើយអញ្ចឹងដាក់ក 𝐞 ចោដើម្បីឲ្យយើងមើលភ្នែកទៅក្រហើយផងដាក់ក 𝐞 ចោដាក់ក 𝐞 ចោដបងនឹងឯងគ្រាន់តែយើងប្រកាសឲ្យមានប្រកក 𝐞 ចោមនុស្សអត់ប្រើទេខាងអ្នកដែលតាក់តែងច្បាប់នឹងក៏បង្កើតច្បាប់បើសិនណាអ្នកណាម៉ូតូណាអត់ក 𝐞 ចោផាកវិន័យប្រហែល12000អីយ៉ាងដែរ អាយបក្មេងៗអ្នកជិះម៉ូតូពីដបងពីដបងអង្កោចំនួនចាញ់ដបងពួកអាសងពួកអាទុំព្រីងអីហ្នឹងអាសាននីហាន់អីហ្នឹងគឺមានកញ្ចក់ទេតែដល់ពេលមកចាញ់ពួកអាសងការ៉េឬក៏អាសងក្រួយនេះចាប់ដើមឲ្យដាក់កញ្ចក់ភ័យច្រើនគេមានចង់ដាក់អ្នកខ្លះថានដាក់កញ្ចក់ជិះម៉ូតូស្រែស្រែខ្មាស់គេអីចឹងណាតែដល់ពេលចាប់ចាញ់គ្រឹបមកជំរុញឲ្យអ្នកជិះម៉ូតូត្រូវបានវត្តនេះដាក់កញ្ចក់ទាំងអស់គ្នាឃើញណាបើមិនដាក់ចាប់ផាក អព្លាក់លេខក៏គិតដែរប្រមុននោះអញ្ចឹងជាបាបគឺចាស់បង្កើតអញ្ចឹងយកឃើញគឺគឺបង្កើតណាដល់ពេលដួលគ្រោះថ្នាក់ចរាចរសឹងថាបើ100គ្រោះថ្នាក់100ករណី80ករណីហើយគឺតែងតែមានប៉ះទង្គិចក្បាលក្បាលនឹងងាយគ្រោះថ្នាក់ជាងគេហើយជើងដៃកែងជើងកែងដៃក្បាលឆ្គងណា នឹងកបាលយើងមន្តែនអញ្ចឹងបានគេចាប់បង្កើតច្បាប់មួយទៀតនៅប្រហែលពី3ឆ្នាំមុនហ្នឹងគឺຫມួកសวัสดิភាពអញ្ចេះពាក្យຫມួកសวัสดิភាពការងារកបាលធ្លាប់មនុស្សបង្កើតច្បាប់អញ្ចឹងអញ្ចឹងផ្នែកលទ្ធិទេវរាជដែលព្រះបាទចៅ වි រាមន្តីទី2ព្រះអង្គទ្រង់អយព្រៀមសិវៈកៃលយៈធ្វើហ្នឹងគឺដើម្បី រៀបចំតាក់តែងច្បាប់ពុព្រាមនឹងជាគ្រូបងប្រអងទទួលដែលបង្ហាត់អំពីការយ៉មតិចតិចខ្ញុំកំណត់ថាភិបនឹងបង្ហាញកលលិញណាបង្ហាត់បរៀនដើម្បីឲ្យព្រះអង្គបានចេះដឹងទាំងពីយុទ្ធគុណយុទ្ធខមអីផ្សេងផ្សេងមកទី1គឺវេទីនឹងឡាទីទេវរិយនឹងបង្ការណាកលលិញនឹងរៀបចំច្បាប់នឹងហើយបាក់ឲ្យបានយកមកអនុវត្តតាក់តែងនោះហ្នឹងផ្សាយចង់បជាញាតញោមអញ្ចឹងណា អញ្ចឹងបើបើបើញាតិញោមដែលមានកូនចៅមានក្មួយ្មូនស្មាមានទីអីទេស្មាចេះជំរុញបង្ខំឲ្យរៀននឹងឯងបើមិនរៀនទេគឺមិនបានចេះដឹងអីទេហើយបើថាអាចជិះវៀងបានអឺជួយបើកបើកប្រាប់រឿងទៅចូលរួមជាមួយពួកជួងនឹងផងទៅព្រោះទៅចូលរួមនឹងហើយក៏ទៅខ្លាយតែអ្នកចេះបាច់រៀននឹងឯងដល់ពេលខ្លាយអ្នកចេះបាច់រៀនអត់មានពាក្យអត់មានធួឲ្យអត់មានមេរៀនអី សតក្រៅពីអវ័យដែល mê ជួងថានឹងទេអញ្ចឹងបានពួកនោះអត់ហ៊ានឡើងទៅមູ່ជាមួយយើងហៅប្រហែល10 20 30នាទីហើយអញ្ចេះតិចសារហៅហើយមិនឃើញមកនោះអុយគាត់មកអាម៉េចបើអវ័យដែលគាត់មានទៅតាម mê ជួងនោះ mê ជួងសតអីគាត់ចេះក្នុងឯង mê ជួងសតថាយើងអាក្រក់ mê ជួងសតថាយើងអាញ់ធំ mê ជួងអឺជា mê រៀនបាត់ mê ជួងបដល់ឲ្យកូនចៅណានឹង យើងលងងងลําดับទី2រួចហើយគាត់ក៏សូតតាមចឹងទៅហើយមើលគាត់ចូលមកខមមិនមកជេរយើងមេជួងសូតបរៀនអ oi សូតអារឿងជេរបតីកប្រមាថសັດធាតប្រធៀបសັດធាតជេរមេអោខ្លួនឯងអីគាត់ចេះតែប៉ុណ្ណឹងប៉ុន្តែបើជែកស្ដែងទៅពេលអាមេរៀនកៅមេជួងគាត់មើលឃើញដែរអត់ថាដូចជាយើងនិយាយចេះយើងនិយាយរហូត1000មងជាងហើយណា ហើយគាត់ថាយើងថាយើងនឹងមូលប្រកាច់លាបពណ៌ហើយអត់មកសួរញោមញោមមួយចំនួនទូទៅថាគោអ្នកឯងគោអ្នកអឺគុណម្ចាស់យ៉ាងណានិយាយមិនបានហើយតើគុណទេអីហិចឹងញោមហើយថាសួរតើពួក LDP ដែលដែលហៅហៅតុកមូលអត់មកហ្នឹងណាអត់ហ៊ានមកណា ចកលែងថាអាត្មាលងងអនុដាប់ទី2ហើយលងងខ្លាំងអាលងងដាប់ទី2ចុះយើងមិនក៏អាចនិយាយបានដល់ម្លឹងហើយញោមនោះថាអាចអាចដល់យើងទី1ទៀតថាអឺ1ទៀតណា1ទៀតខ្ញុំក៏ណែនថាភាសាថានេះលងងអនុដាប់ទី2និយាយបានយូរប៉ុណ្ណឹងហើយចុះអ្នកចេះនឹងកាលមិននិយាយគ្នានេះហើយនឹងគាត់និយាយដល់ខ្លួនគាត់ថាយើងមូលប្រកាច់អីអាត្មាលងងដល់ថ្នាក់ហ្នឹងអាឯចេះមូលប្រកាច់ដែរញាតញោមជួយជួយជួយគិតពិចារណាមើមើ ថាយើងលាកពួរអឺលងងបរហាអត្តមាចេះលាកពួរគេដែរឲ្យឡើយនឹងត្រូវគឺខ្លួនឯងងប់ហើយខំបំលືមលងងลําดับទី2លងងជាងបជាពរដ្ឋខ្មែរទូទៅទាំងអស់ផងហើយចេះលាកពួរគេក៏ដែរអត់យល់បើមិនបលងងដល់ឋានៈនឹងហើយចេះលោបលាប់លាកពួរគេរឿងចម្លែកវិញនេះហើយឋានអាត្មានឹងកាត់ត វីដេអូកាត់តរូបភាពណាលងងភាណអាណាលងងដល់លំដាប់ទី2ចេះកាត់តវីដេអូចេះកាត់តរូបភាពទៀតម៉េចចុះពិចារណាខ្លួនឯងផងឥឡូវយើងយើងមិនវិញកុំព្យូទ័រនោះព្រោះបដំញ៉ាញាតញោមអញ្ចឹងថាឲ្យកូនរៀនតើតើតាមជួងនឹងគឺថាមិនដឹងតើជាស្អីទេខ្មាស់តខ្លួនឯងនោះចង់ក្រួយខ្មាស់ខ្លួនឯងនឹងអីប្រកាសចុះប្រកាសឡើងអ៊ុតចុះអ៊ុតឡើងមានហៀនឡើងណាហើយទី1គឺ គោលដំណងគឺរៀបចំអំណាចរៀបចំរបៀបរបបគ្រប់គ្រងប្រទេសទី2គឺគិតពីរបៀបស្ថាបនាជាតិគិតគិតពីរបៀបស្ថាបនាជាតិហ្នឹងគឺវាតេតតោងនឹងការកំណត់មុខងារមុខតំណែងនឹងឯងណាដើម្បីចាត់ចែងគ្នាទៅឥឡូវអ្នកនេះទទួលបទុះខាងបច្ចេកាជាពលរដ្ឋវិជាទៅអ្នកនោះទទួល បទុខាងស្ថាបត្យកម្មអ្នកណុទួលបទុខាងមើលការខុសត្រូវផ្នែកខាងចងភៅមេកបិតកូនកបិតអីចឹងទៅអ្នកណាទៅទួលបទុខាងស្បៀងក្នុងខាងចងភៅវិញហើយអញ្ចឹងគឺក្រោយពីមានការបែងចែកអสมទោមានការបែងចែកអំណាចបានន័យថានីតិបញ្ញត្តិឲ្យរុញមករៀបចំណាយកនីតិបញ្ញត្តិយកការបែងចែកអំណាចនឹងយកមកដាក់អ oi អនុវត្តបន្ទាប់មកបានចាប់ដើមរៀបស្ថាបនានេះគឺអវ័យដែលយើងលោកឡងប្រហែល11រាត្រីនៅរាត្រីនេះគឺថាសិលាចរឹកស្ដុកកောက်ធំនឹងបានបជាកហោហែសសេរអំពីឆ្នាំ802សិលាចរឹកស្ដុកកောက်ធំនឹងសសេរអំពីឆ្នាំ802ដែលជាសម័យកាលអង្គរចាប់ដើមហើយចាប់ដើមប្រកាសខ្លួនមានចក្រភពអង្គរ ដោយរៀបចំវិធីលទ្ធិទេវរានឹងជាគោលអញ្ចឹងបានខ្ញុំកំណត់ស្ថានភាពលើឡើងរឿងអស់នេះច្រើនដើម្បីឲ្យញាតញោមគាត់បានតាមដានស្ដាប់ដឹងព្រោះសម័យកាលសំខាន់សំខាន់អ្នកដែលឡើងតម្បងគេនឹងឯងអ្នកដែលធ្វើតម្បងគឺបាតជ័យវរមន្ទីទី2ឥឡូវតោះយើងចូលទៅមើលពិបាកជ័យវរមន្ទីទី5ទី2បន្តិច ព្រោះញាតិមមគឺដល់ថាឡើងមកដូចយើងលើកតាំងបដិមមករហូតមកណាគឺមានតាំងត្រឹមលទ្ធិទេវរាជដល់និយាយពីការប្រកាសខ្លួនបដាច់ខ្លួនពីឈាប្រកាសជាឯករាជប្រកាសជាចក្រភពអង្គឲ្យនឹងរបៀបលទ្ធិទេវរាជហូហេមកនេះយើងទៅមើលប្រវត្តិរបស់ព្រះបាទចេមន្ទី7ម្ដងអសสมទោចេមន្ទី2គឺមិនមិនជាការលើកឡើងវិញឆ្ងាយអីទេរន់ថា រជ្ជកាលព្រះអង្គអវ័យដែលយើងចាប់ដើមនិយាយពីឆ្នាំ8802នេះគឺយើងនិយាយពេលដែលព្រះអង្គមានមានមានបញ្ជនអាយុណាបិញໄວហើយបិញໄວបានន័យថាឡើងក្រុងរាជហើយចាប់ដើមឡើងក្រុងរាជហើយយើងអត់បានដឹងថាអង្គកាលព្រះអង្គនៅតូចមានដើមកំណើតមកពីណាប៉ុណ្ណាកន្លែងហ្នឹងយើងអត់ដឹងតើបាននិយាយទេយើងអត់ដឹងបានលើកឡើងទេ ខ្ញុំកំណត់មកភាពសង្ខេបទេអត់លើកអីវិញឆ្ងាយច្រើនទេរឿងកន្លែងនឹងនោះយើងយោងទៅតាមឯកសាររបស់អ្នកស្រាវជ្រាវជាផ្សេងយើងមើលទៅរឿងអឺឯកសារអ្នកប្រវត្តិសាស្ត្រផ្សេងផ្សេងនិយាយពីបបាតអឺចេវរម៉ាន់ទី2រជ្ជកាលរបស់ព្រះអង្គគឺមានតាំងពីឆ្នាំ770 770ណា រហូតដល់850អញ្ចឹងអ வை ដែលយើងនិយាយត្រឹមតែ802រហូតដល់850ខ្ញុំកំណត់ថាភេបបានបញ្ជាឲ្យជាមួយនឹងសិលាចិលឹក2005ពី250ឆ្នាំហ៎ដល់ពេលយើងសិលាចិលឹកនៅស្តុកកောက်ធំនោះដល់អញ្ចឹងតើយើងរេចកាលបងប្រងគឺអឺនៅ បាននេះថាតាំងពីប្រវត្តិបងកណើតមកណាណាតាំងពី770រហូតដល់50 850ចូលដល់850បែនិយាយព្រះជការបងប្រព្អងដែលយើងរៀបរាប់យើងនិយាយហ្នឹងគឺនៅក្នុង802ហ្នឹងឯងដែលប្រកាសឡើងត្រង់រាជនោះនៅលើភ្នំកលេមហែនត្រេបរពត្តិហ្នឹងគឺ802ខ្ញុំចាំហិងទៅ802គឺ សម័យក là... ាលអង្គរចាប់ផ្ដើមហើយព្រះអង្គប្រកាសឡើងក្រុងរាជផងប្រកាសប្តីខ្លួនចាញ់ពីស្រីផងហើយប្រកាសអេក្រេហើយនឹងប្រកាសសម័យកាលថ្មីគឺចក្រភពអង្គរព្រះអង្គមានមានមានងារមានអីព្រះអង្គនៅនោះដែលមានការលើកឡើងសសៃណាតាមអេកសារបានបញ្ជាក់ថាព្រះអង្គគឺជាស្ដេចខ្មែរដ៏ខ្លាំងពូកែមួយព្រះអង្គដែល អ uh, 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 ឺបំរារះណាណាដែលបំរារអឺសំតោញាតិយោមអឺដែលរើបំរាស់ពីឈ្វាណាដែលរើបំរាស់ពីការត្រួតត្រារបស់រាជវងអឺនៃសៃឡែនត្រៈណាដែលមកពីកោះឈ្វាកោះឈ្វា rowDatai នៅឥណ្ឌូនេស៊ីណានៅប្រទេសឥណ្ឌូនេស៊ីសព្វថ្ងៃហ្នឹងនឹងកម្លែងពួកឈ្វា ឃ and... ើញកណណមកភាពធ្លាប់បានបជាញាតញោមរួយហើយហើយញាតញោមនៅចាំឬអ្នកខ្លះភ្លេចអស់អត់ដឹងពេលដែលផ្លាស់បដូរសម័យកាលពីហ្វូននមកជេនឡាណាពេលនោះមិនចាប់បដិមជីណតាណាបិទតាហើយចៅហើយនឹងក្មួយចៅហើយនឹងជីតាមិនវាយតដើមគ្នា ណាពេលនោះម្ចាស់បងចត្រាសេនានឹងកាន់តបនៅនគរភ្នំពេលនេះតើពិភាក្សាជាមួយម្ចាស់បងដោយដោយព្រះបាទរុត្រវរ្ម័នដល់ដោយត្រូវរើគ្នាជាមួយមហាស័យយើងនេះកូនកូនអីកូនចំប៉ុនស្តេចចេនឡានោះពេលហ្នឹងព្រះចិត្តចិន្នតាសយទីវងគាត់បន្ទទេរជ្ជវងសានវង អត់មានសយទីបង្កាត់ទេគឺបានឡើងសំបើទៅអ្នកនគរភ្នំគេអ្នកសមត់ទៅកាន់កោះឆ្វាឥណ្ឌូនេស៊ីសប្ដងថ្ងៃនៅនៅប្រហែលបើតាមការលើកឡើងរបស់ឯកសារអ្នកស្រាវជ្រាវខ្លះថានៅមានប្រើទំនៀមទម្លាប់ប្រពៃណីជាខ្មែរដែរទេនៅជាមានសនឡកកូឱ្យយើងសប្ដងថ្ងៃហ្នឹងនៅតំបន់ហ្នឹងអញ្ចឹងចាញ់មកពិកោះឆ្វានាំមកវិញព្រះបាទចៃវរមន្ទី7ណា ហើយអសុំទោសជ័យបានទីពីរមិនមកចេះទៅជួបមុនមិនម៉េចថ្ងៃហ្នឹងមិនដែលមិនអត្តមាអត្តមាសុំសອບជាស្រ័យគាត់ហ្នឹងអត្តមាចាំបានពេលអត្តមានោមញាតញោមទៅអង្គហ៎អត្តមាអត់មានផ្ទៀងផ្្លួតមុតព្រះអោសអីទៅជូលនិយាយហួសព្រះហាក្សត្រទេញោមថាដោយខូបមួយឆ្នាំប្រហែលថ្ងៃមុននេះមកយកវីដេអូរបស់អត្តមាស្ដាប់ផ្សារឡើងវិញទៅ មកឆ្នាំទៅលោតអ oi Facebook រហូតដល់ពេលទៅដល់ព្រះស័តបាយ័នទីក្រុងកូថុំញាតញោមគุยស្ដាប់ត្រីមអញ្ចឹងទៅមកពេលចាប់ដើមទៅទីនដល់ព្រះស័តបាយ័នប្រហែលងាយ2ងាយ3ងាយទៅហើយបានមានប្រណីមរបတ်ចៃវ៉រ៉ូម៉ង់ទី7នៅទីនោះពេលដែលមានភ្លៀងខ្ញុំក່ານណພາບភេមនេះឃើញថាញោមមានតែណាក៏សមគល់ទេថាហេតុអីប្រហែលថ្ងៃនេះយើងអត់ដែលមានលឺព្រះ រេននៀមរបស់ព្រះបាទជ័យវរមន្ទី7ដែលជាមហាស័ក្តិល្បីជាងគេនៅស្រុកយើងនេះគឺយើងអត់ធ្លាប់ដល់ទឹកដៃព្រះអង្គអត់ដែរឆ្លួតមាត់ទៅញោមមិនមិនមិនងាយនិយាយរហូតនៅតាមភាសាតាមរាជងារអង្គនេះអង្គនោះប៉ុន្តែអត់ឆ្លួតមាត់មួយយ៉ាងដែរដល់ពេលយកមកស្ដាប់ថាអីឯងនិយាយទៅទំនងមួយយ៉ាងដែរអូទៀតជោជោះទោះមកណានឹងឲ្យអឺអឺ ព្រះអង្គបានធ្វើបាទជែមន្ទីទី2ណាបានធ្វើលទ្ធិអឺបានធ្វើលទ្ធិទេវរាជបានធ្វើវិធីលទ្ធិទេវរាជគឺដោយសារតែព្រះអង្គនឹងសេវៈនិយមមិនមែនដោយធ្លាប់ប្រជាហើយរៀបឥន្ទ្រជាងដបងរឿងនិកាយព្រះវិសនុគហើយនឹងនិកាយបានព្រះសេវៈពីហ្នឹងហើយហើយនៅក្នុងសិលាចារឹក បានសសេរបញ្ជា t អាបានអានថ្ងៃមុនបន្តិចបន្តិចដោយព្រះហើយហ្នឹងគឺមែនសេវោហ្នឹងមែនសេប៉ោឯងវោចឹងរោដាក់ស្អៀសចឹងហើយភាសាខ្មែរអឺសម័យមុនហើយនឹងភាសាសាំងស៊ីក្រេតណាសម័យមុនព្រះបាទទូលីចេញព្រះកំរងតេងអាញ់ហ្នឹងណាហ្នឹងហើយកន្លែងនេះពិសេសបំផុតហ្នឹងដែលនៅក្នុងភាសាហ្នឹងយើងប្រែជាខ្មែរមក អឺដែលព្រះបាទជាដែនដៃខាងជើងនៃព្រះកំរងទេញអញគឺព្រះបាទចៃវរមន្ដទេវរាជអញ្ចែដែលយើងបជាបានថាអឺឡើងឡើងក្រុងរាជនៅដែនដៃខាងជើងដែនដៃខាងជើងនេះចង់បជាថាអឺបដាច់មកពីចេនឡាទឹកនឹងហ្នឹងឯងប្រើចាញ់ពីឈ្វៀមកពីត្បន់នឹងមកហ្នឹងណាណាចេនឡាដីគូដីទឹកអញ្ចឹង ពេលនោះបានយើងទៅរួមពនរួមជាឡាអស់ទៅដែរព្រះអង្គប្រកាសឯករាជពីពួកស្វីតាំងខ្លួនជាស្ដេចចក្រនៃអាណាចក្រកម្ពុជាទេកម្ពុជាទេស័កនឹងខ្ញុំកត់តាមទៅបានផ្ជះហើយគឺនៅឆ្នាំ802ដែលគេស្គាល់ខ្លាំង យើងអ្នកស្ដាប់កម្មវិធីក៏ស្គាល់ខ្លាំងដែរគឺ802 802នេះគឺជាឆ្នាំដែលប្រកាសឯករាជ្យជាឆ្នាំដែលប្រកាសឡើងក្រុងរាជជាឆ្នាំប្រកាសរៀបចំទីក្រុងថ្មីប្រទេសថ្មីគឺឡើងចក្រភពអង្គរនេះនៅក្នុងអ្វីដែលយើងបានដឹងណាបានរៀនសូត្រអ្នកញោមបានតាមដានហ្នឹងហើយយើងមើលនៅក្នុងដំណើរបន្តិចរបស់ព្រះអតីវរមន្ទីទី2 អឺនៅក្នុងឆ្នាំ780អឺនៃក្រឹត្សសក្ការៈគឺពួកឈ្វានៃរាជវង្សាលៃសន្ទ្រិយនឹងអេសៃឡាន់ត្រិយណាសៃឡាន់ត្រិយហ្នឹងបានលើកទបជើងទឹកមកវាយបង្ក្រប់នៅលើក្រុងសំភពបុរៈញោមចាំទេទីក្រុងយើងប្រមាណតាំងពីសម័យហ្វូននណាមកដល់ចេនឡាយើងបែងចែកជា2 ដល់អញ្ចឹងទីក្រុងមានប្រមាណរដ្ឋបាលរដ្ឋបាលនៅសន្ធបបរៈនៅខេត្តខ្ចេះព្រះបាទជ័យរ្ម័នទី2ព្រះអង្គបានភៀសប្រកាយទៅកាន់អិនត្រៈបរៈនៅខាងតំបងខ្មុំហ្នឹងហើយខាងតំបងខ្មុំសព្វថ្ងៃនេះបានសាងបន្ទាយនគរនៅទីនោះនៅឆ្នាំនៅមួយឆ្នាំក្រោយណានៅមួយឆ្នាំក្រោយបានន័យថា7 181ណាមិនឆ្នាំ780គាត់ណាតែពួកឈឿលើកទួបមកវាយសន្ធប់នៅទីក្រុងព្រះអង្គហើយពេលនោះឯងដើមកាត់ឡើងដល់ពេលគេចាប់ដើមវាយសន្ធប់នៅទីក្រុងសន្ធប់បុរៈហ្នឹងមកភៀសបកាយទៅទៅកັນអឺអេនត្រេបុរៈហ្នឹងគឺមានព្រាម មានព្រាមជាគ្រូជាប្រហាត់នឹងដែលទៅជាមួយហ្នឹងណាគឺព្រាមដែលរៀបចំវិធីលัทธิទេវរីអីហ្នឹងគឺឈ្មោះថាសិវៈកៃលវៈយៈណាបើគេសេជាអសសដាក់ស្អិកដវយើងដឹងថាសិវៈសិវៈហ្នឹងយើងអានវោយើងអានវៈអញ្ចឹងយើងចង់រះក៏បានប៉ុន្តែបើមិនរះក៏បានដែរយើងចង់ចុចចុចណាណាប៉ុន្តែយើងត្រូវអានសិវៈអញ្ចឹងណាសិវៈអឺ កៃក៏ដាក់ស្អីធំកៃហើយនឹងលោចឹងយកសិវៈកៃលិយៈព្រាមណរៀបចំវិធីលទ្ធិទេវរាជហ្នឹងហើយព្រាមហ្នឹងឯងដែលបានបណ្ដុះបណ្ដាលព្រះអង្គព្រះអង្គគឺបានជាមិនទី2នៅអន្តរអន្តរបរៈនៅផ្លែខណ្ឌបូងខ្មុំរងថ្ងៃហ្នឹងបណ្ដុះបណ្ដាលអំពីក្បាច់គុនអំពីកបួនច្បាប់ក្របក្រងហើយនឹងកសាង ទាំងការគ្រប់គ្រងនគរដឹកនំកសាងប្រទេសជាតិអីចឹងទៅហើយព្រាមនោះចាប់ដើមបង្ហាត់អ២៤ផ្សេងផ្សេងទៀតណាដោយសារពេលនោះទ្រងមានព្រះជន្មនៅវ័យក្មេងផងដែរទេណានឹងគឺឆ្នាំ8សមទុ781ណា781នៅក្មេងអញ្ចឹងប្រឹងរៀនប្រឹងរៀនបឋមភាសាបកាយបឋមបដារៀនបដាយ៉ាងទៅណាហើយក្រោយមកក្នុងឆ្នាំ 790 790បាននៅ9ឆ្នាំក្រោយមកណា790មកដល់800អញ្ចឹងចន្លោះ10ឆ្នាំឬមួយទសវត្សរ៍ហ្នឹងអឺ90ណា790 800អញ្ចឹងមួយទសវត្សរ៍10ឆ្នាំអញ្ចឹងក្រោយពីប្រឹងរៀនរៀនតង់បយុទ្ធតគុណរៀនតង់ប្រៀបរបបគ្រប់គ្រងយះរដ្ឋាភិបាលក៏បានណាហើយមੁខងារផ្សេងផ្សេងណា ជាការផ្សេងផ្សេងហើយប្រើពេលជិត10ឆ្នាំដែរ9ឆ្នាំ9ប្រភាសាអញ្ចឹងចាប់ពីឆ្នាំ790រហូតដល់900នៅគ្រឹះសាក្រាចទ្រងបានប្រកាសសង្រ្គាមបណ្ដាញពួកឈឿវិញអញ្ចឹងរៀនជិត10ឆ្នាំរៀនជិត10ឆ្នាំចាប់បដាមក្នុងកំឡុង10ឆ្នាំបន្ទាប់ពីរៀនហ្នឹងគឺចាប់បដាមប្រមូលទូបថែមពពុះទัวផងអីផងអញ្ចឹងចាប់បដាម វៃតតួបដាញ់ពួកឈឿដែលមកលុយលុយលុយមកតនត្រានខ្ញុំកាត់ដានភាវខានអានជាប្រសាងលេយយូផ្លិចពាកអស់ហ្នឹងពាកហ្នឹងមានដល់តែ3 4ពាកនោះអាពាកលេបត្បាក់ស្វលឡូហ្នឹងផងស្អីស្អីហ្នឹងច្រើនពាកហ្នឹងគិតទៅខានអានដល់លេយយូមកដល់ឡើយនឹងរູ້នឹកពាកតែមួយអត់ចាំឃើញណា ព <pyat> <Mechanism> ាក <repetitionceu> ្យច្រើននៅប៉ុណ្្នឹងណាហើយនឹងក៏ចម្រើនពោដល់និស្សិតផងដែរណានៅពេលដែលយើងចាប់ផ្ដើមអានច្រើនគឺយើងចេះពាក្យច្រើនអានអង់គ្លេសចេះពាក្យអង់គ្លេសច្រើនអានខ្មែរចេះពាក្យខ្មែរច្រើននេះគឺគុណសម្បត្តិនៃការអានមានប្រយោជន៍ច្រើនជាងស្ដាប់អានមានប្រយោជន៍ច្រើនជាងស្ដាប់គ្រាន់ថាកំរងងាយយល់ប៉ុន្តែគឺយើងបើថាយើងយកចិត្តដាក់ឲ្យយល់ហើយយើងចេះទាំងអក្សរវិរុទ្ធទៀតមានងាយខុសទៅស្អីណា អ <Trib> ញ្ច <their> ឹង ouais, ក្រោយពីបណ្ដាញពួកឈ្វៀចាញ់អឺពីប្រទេសកម្ពុជាហើយអឺបណ្ដឹងកាលនោះយើងថាប្រទេសកម្ពុជាតេសៈហើយដែលយើងនិយាយថានាយចាក់ជេនឡាអឺមុនរួមរួមណានឹងគេក្របគ្រងខាងទឹកកអញ្ចឹងក៏ដាញ់ចាញ់ពីជេនឡាដៃទឹកណាជេនឡាទឹកលិចហើយក៏បានផ្លាស់បដូរចាប់ដើមផ្លាស់បដូរពីពេលនឹងបដាបដា បានផ្លាស់បដូររេតនីមកកាន់តំបន់ហន្ត្រេបូរៈឬក៏អេនត្រេបូរៈប៉ុនយើងគឺភ្នំកលែនភ្នំកលែនបើយើងនិយាយពីទីក្រងសៀមរៀបចម្ងាយប្រហែលជា60គីឡូដល់ភ្នំកលែនពីភ្នំកលែន60គីឡូតើទើបឯសានណាទើបឯសានហ្នឹងញាតញោមណាស្ដាប់អ្នកតាមដែរណាហើយ អឺភ្នំកលេនហ្នឹងចាប់ផ្ដើមបង្កើតនៅរាជធានីនៅទីនោះបង្កើតដោយព្រះអង្គឯងហើយដាក់ឈ្មោះជាភ្នំដែលជារាជធានីហ្នឹងគឺមហន្ត្រៈបរៈណាមហន្ត្រៈបរពតជួបក្នុងពាក្យបដពតភ្នំផេនត្រៈឬអេនត្រៈប្រហែលនឹង២ខ្ញុំកំណត់ថាភាសាបាជាពាក្យនេះឲ្យជារាជធានីជារាជវិរងរបស់ព្រះអង្គណា ហើយប្អូនក៏ទ្រងបានកសាងនៅសការៈបូជាផ្សេងផ្សេងជាច្រើននៅលើនោះឯងនៅលើភ្នំកលែនដែលយើងអាចមើលឃើញអឺអ្វីដែលលបៃលបាយជាងគេហ្នឹងគឺសេវលឹង1000លឹង1000គេឧទាហរណ៍ថាលឹង1000លឹង1000គេមិនបានបញ្ជប់ជាមួយសេវលឹងទេតាមពិតលឹងហ្នឹងគឺយើងសម្ដៅបន់ព្រះសេវៈណឯងអត់មានបន់យើងទេ1000នៅទីនោះគឺប្អូនធ្វើដើម្បីប្ររពវិធីលទ្ធិទេវរាជនឹងឯង របស់ព្រះអង្គជាអ្នកសេវកនិយមណានៅក្នុងឯកសារបានបញ្ជាក់ថាព្រះអង្គមានការកែសម្រួលគឺពួននឹងការកសាងនៃប្រាសាទអោយមផងដែរដូច្នេះខ្ញុំក្នុងឋានៈជាទីវងខចោចចូលរឿងប្រាសាទអោយមទីណាព្រោះប្រាសាទអោយមអាចនៅលើភ្នំកលេនទេហើយបើយើងនិយាយទៅ និយាយដល់ប្រាសាទអក្យុមពិសេសហ្នឹងខ្ញុំបើសិនណាញោមបាននិយាយថាពិសេសចុះព្រោះអីព្រោះប្រាសាទនេះគឺបានកសាងតាំងពីសតវតីទី7អញ្ចឹងបើយើងនិយាយកសាងសតវតីទី7នោះតាំងពីសម័យចេនឡាមកតាំងពីសម័យចេនឡាមកអឺបើនិយាយទៅចុងសម័យហ្វូននហ្នឹងចេនឡាចាប់សតវតីទី2ហ្នឹងតាហើយហ្វូននផុតនៅសតវតីទី7ហ្នឹងឯងអញ្ចឹងបានន័យថា តាំងពីដ ாம் ចុងសម័យហ្វូនននដល់សម័យចេនឡាមកពេលនោះញាតិញោមត្រូវគិតដល់ថាពិសេសមែនទែនយើងនិយាយអំពីចេនឡាយើងនិយាយអំពីហ្វូនននអស់ចេះច្រើនរាត្រីទាំងរឿងប្រេងទាំងទេវកថាតែអត់ដែលមាននិយាយបញ្ចប់ជាមួយទីក្រុងកូសោះញាតិញោមឃើញទេ ເຈົ້າເຮັດໄດ້ບັນແມ່ນປະຊາດមួយនៅທີ່ក្រុងໂກដែរនៅຕຳບົນໂກສີມລຽບយើងສອບថ្ងៃນີ້ກໍ່ສ້າງໃນສະໄໝນោះដែរເຈົ້າຈັ່ງຍາດຍົມສຶມຈຶ່ງຄຶດເບິ່ງເອົາມາຈ້ອງອ້າຍຍາດຍົມບັດໃນຄຶດພေါງໃຫ້ປະດຳទៅຍົມແນ່ໄດ້ຈ້ອງຕើນະຍົມສອຣັດຍົມຄຸມហ៊ុនອိုင်းນີ້ໃຫ້ບໍ່ທ້າទៅເລືອກໄກຄອມເ플ິກປັບໃຫ້ຄືຕຶ້ປະຊາດອອກຍົມ ដោយសារហ្នឹងគឺនៅជាប់នឹងខ្នងបរាយទឹតថ្លាអឺនឹងឲ្យបរាយទឹតថ្លាបរាយខាងលាច់ណាបរាយខាងលាច់បរាយនៅសិមរៀបមិនច្រើនណានិយាយបរាយធម្មតាណាណានៅជຸດទៀះខ្ញុំកណ្ដាលអាហ្នឹងក៏មានបរាយមួយដែរបរាយខ្ចាប់មិនមិនជຸດពេជ្រណាមិនដល់10គីឡូទេមិនដល់ហ្នឹងហើយជຸດពិសេសតមាក់ឈៀងបរាយខ្ចាប់ដែរច្រើនអញ្ចឹងនៅក្នុងបរាយយើងหาបរាយខាងលាច់ បាយត្រូវគឺបាយខាងឡៃប៉ុនបាយទឹកថ្លានេះទាំងអស់គ្នាស្គល់ថាបាយទឹកថ្លាហើយបាយទឹកដតៃក៏អត់ល្អដែរបើឈ្មោះថាបាយទឹកថ្លាដូចគឺលក់นมណាគេលក់បាញ់ឆាវគេលក់นมគេលក់ស្អីស្អីថាបាញ់ឆាវឆ្ងាញ់គឺទៀវឆ្ងាញ់ការេមឆ្ងាញ់ការេមនោះវាឈ្មោះថាការេមឆ្ងាញ់គឺទៀវនោះឈ្មោះថាទៀវឆ្ងាញ់ដល់ពេលញ៉ាំគាត់ទៅញ៉ាំហើយថាអត់មានឆ្ងាញ់អីផងអនជាងទៀវគេខ្នងមិនមែន កន្ទាវនឹងឆ្ងាញ់ទេប៉ុន្តែឈ្មោះថាកន្ទាវឆ្ងាញ់ប្រៃហ្នឹងអប្រៃដតៃហ្នឹងក៏អត់ទឹកល្អអត់ដែរប៉ុន្តែហែតប្រៃមួយនោះឈ្មោះថាទឹតថ្លាញាតិញោមចេះរំពឹងថានៅពេលទៅដល់គឺឃើញទឹតល្អអីថាងាប់ប្រៃទឹតថ្លាមកក៏ល្អអញ្ចឹងថាវិញឈ្មោះប្រៃទឹតថ្លាវាល្អក៏ដូចញាតិញោមយល់ពាក្យហ្នឹងណាអញ្ចឹងថាធ្វើវងកញ្ចក់ទៅលើប្រសាទអក់យមបន្តិចដែលមានការជួបតាកពន់តនឹងព្រះអង្គស្នាប្រហោះឲ្យមកឡៃនេះ លើង1000ខ្ញុំកំណត់ថាព្រះមិនបាច់និយាយណាធ្លាប់លើកឡើងហើយហើយក៏ធ្លាប់នាំញាតញោមទៅអញ្ចឹងមិនបាច់ទេយើងបើជួបនឹងផ្សាតអកយមវិញបើញោមញោមណាគាត់រៀនភាសាបាល័យគាត់អត់អានអកយមទេគាត់អានអកយាំងអកយាំងបាល័យគាត់អានកាត់អានមួយមួយចឹងអកយាំងអកយាំងញាតញោមដែលស្មាថាបើទៅលើក្រញាតញោមកុំភ្លេចដាស់តឿនស្មាត្រូវទៅទៅណាយើងទៅមុខទឹកនៅទីនោះក៏បាន យ no <z tokenance> ើង <Bloodhuh> ជ <Becca> ិ <coughs> ះទូកទៅកាន់ប្រាសាទមីបនខាងលិចនឹងក៏បានព្រោះជិះទូទៅចំណាយពេលប្រហែល10នាទីដល់10ជិះទូមែនចែវម៉ាស៊ីនគេណាសិនបរាយនៅប្រាសាទនៅកដាលបរាយហ្នឹងអញ្ចឹងយើងងាកមកប្រាសាទអកយមបរាយខាងលិចបើយើងនិយាយទៅវាស្ថិតនៅស្រុកពូណាជាប់ស្រុកពូហើយស្រុកពូពីខេត្តសិមរៀបមកកាន់ ទីរួមស្រុកពួកប្រហែលជា18គីឡូហ្នឹងចាស់ហើយបើអាមាត ्ठा កោជាស្រីផងអ្នកនៅទីនោះអាដូចជាចាំយូពេកហើយបើប៉ុណ្ណឹងហើយបន្លោះបន្លោះហ្នឹងហើយបរាយនៅមកចន្លោះកដាលហ្នឹងអាចដល់ទៅស្រុកពួកទេហួសពលានយន្តហោះបន្តិចហើយនឹងហ្នឹងហើយតាហួសពលានយន្តហោះបន្តិចតិចចុះនឹងសណ្ដានទឹកវិលនៅក្នុងភាភូមិទឹកវិលភូមិសណ្ដានភូមិទឹកវិលហៅសណ្ដានទឹកវិលប្រសសណ្ដានមានច្រើននៅទីទៀត ភូមិសិនដានហ្នឹងទៅស្រុកលោកតាលឿមហ្នឹងក៏មានមួយដែរណានៅកំពង់ធំយើងមានឃុំសិនដានភូមិសិនអត់ហ្នឹងហើយកំពង់ធំហ្នឹងមានសិនដានច្រើនឈ្មោះសិនដានឬឈ្មោះប្រភេទដើមឈើមួយដើមទៀតអូទៅវិញឆ្ងាយលោកហើយងៀតញោមណានទៅស្គល់ដើមសិនដានអត់ទេនេះណាហើយមកដល់ទឹកវលឬសិនដានហ្នឹងយើងកាច់អឺស្ដាំទៅឡើងមកដល់បរាយខ្ញុំងាយផាច់ជាមួយគីឡូដៃជាង2គីឡូអីហ្នឹងឡើងហើយយើងទៅលាច់ត្រង់ ណ <rium> <thail> ៎ហើយ <tmusi> យើងតើលេចត្រង់ញាតញោមតើលេចត្រង់ហ្មងណាតើរហូតដល់ជ្រុងលេចណោះណាបរាយអឺអឺប្រសាទអោយមឬអកយ៉ាងប្រសាទអោយមហ្នឹងគឺនៅជ្រុងនៅលើខ្នងបរាយនៅជ្រុងខាងត្បូងខាងលេចហ្នឹងហើយណ៎ហ្នឹងហើយប្រសាទនេះបើយើងនិយាយពីការកសាងហ្នឹងគឺនៅក្នុងសត្តវត្តទី7និងសត្តវត្តទី9នេះឯងហើយមានការកសាង2 3ដំណាក់កាលនោះអញ្ចឹង កសាងនៅសតវតី7សម័យគរភ្នំណាហើយនៅសតវតី9សតវតី9ចូលសម័យនឹងអង្គរហើយណាគឺរជ្ជកាលបរមបាទចៃវរ្ម័នទី2នឹងឯងនៅសេឡាចរិតដែលគេបានរុះឃើញនៅលើសសរបានបជាប្រាប់7កាលបច្ឆៈនៃការកសាងប្រាសាទអឺអោយមណាកសាងប្រាសាទនឹងគឺនៅឆ្នាំ6 609ណា609ន <Michaelismeye> ិង704ចឹងឯង600 609នេះគឺនៅសតវត្សទី7អឺអនុ ਭ ាវជាមាននៅថាយើងចូលសតវត្សទី7បាន9ឆ្នាំ បើនៅត្រឹមឆ្នាំ600គាត់អត់ទាន់លើកខ្វះបន្តិចមួយនាទីទី2អាហ្នឹងយើងនៅអន្តរៈណាប៉ន្តែគាត់តែលើក1ម៉ោងទៅចូលឆ្នាំ600ហ្នឹង1ម៉ោងញោមចាំគឺចូលសត្តវត្តទី7ហើយគេគឺចាប់ដើមរອບរອບទៅជាសត្តវត្តទី7 600មួយឆ្នាំបានន័យថាគេរອບជាសត្តវត្តទី7បានមួយឆ្នាំហើយចូលសត្តវត្តទី7បានមួយឆ្នាំអញ្ចឹង 609បានន័យថានៅដើមសតវតីទី7ចាប់ដើមចូលសតវតីទី7បាន9ឆ្នាំហើយព្រះធិរវរៈ100ឆ្នាំក្នុងមួយសតវត្យហើយរហូតដល់ទៅ7 104ហើយនឹង1001អញ្ចឹង3ដំណាក់កាលកសាងជួសជុលណា ញញុំចាំម៉ែបើច uyện បន្តិចផ្សាត់មួយហ្នឹងហ្មងថាភាសាភាសាមិនទេព្រោះកំរងងាយមានណាស់អ្នកស្រាវជ្រាវនៅប្រវត្តិសាស្ត្រទាំង lain ឬប្រវត្តិវិទូកំរងងាយបានមានអេកសាផោះតាំងអង់គ្លេស evidence ហ្នឹងគេលែងហ្នឹងណានៅទាំងដុំដុលអញ្ចឹងភាសាហ្នឹងនៅទាំងដុំដុលណាមើលថាបរិអង្គរបរិហ្នឹងមុន យ ना. ើងប្រើពាក <speaking> ្យថាប្រេរប្រវត្តិប្រសាសហើយនឹងថាមុនមុនស្វ័យកាលវត្តសាសនឹងប្រេរមុនហើយមុនអង្គរនឹងគឺថាយើងកំរอរោគមុនសម័យអង្គរកំរอរោគប្រាសាទអោយបានជាផុសតាងនៅតំបន់ស៊ីមរៀបឯណាណៃផ្សេងផ្សេងថារមឃើញទេដែលយើងសន្តានសំបីនៅភូមិជប់នឹងភូមិបន្ទាយឈើហើយដល់ពេលនិយាយដល់បន្ទាយឈើទៀត អធិមាបែរជាត្រូវលើកផោះតាងមួយចំនួនច្រើននៅបន្ទាយមាសនឹងទៀតហ្នឹងណាព្រោះនៅក្នុងគូត្រូវការប្រើពេលវេលាជីក៏ការឲ្យដៃញោមនៅតាមផ្ទះក្រមផ្ទះញាតញោមហ្នឹងណាអធិមាថាក្រមផ្ទះញាតញោមចោះក្រមផ្ទះញាតញោមហ្នឹងគេដឹងថាកាលឯងនឹងជារេធនីចាស់ដឹងថារេធនីចាស់ហ្នឹងគឺគេដឹងថាត្រូវយកលើកទបទៅថាលើកទបហ្នឹងនេះនេះនេះវិជានេះប្រវត្តិសាស្ត្រអ្នកស្ដៅជ្រាវលើកឧបករណ៍យោទ័ក ជຸດៗទៀះនឹងហើយត្រូវជីកដៃនឹងឯងអាថានៅក្នុងចំណុចនេះពេលដែលយើងជីកដៃយើងស្ rawValue យើងមើលដៃដៃដែលយើងជីកញោមដៃដែលយើងធ្លាប់អឺមនុស្សធ្លាប់រស់នៅហើយដៃដែលអត់មនុស្សធ្លាប់រស់នៅអាវាខុសគ្នាអាកន្លែងហ្នឹងយើងមិនបានរៀនតែយើងអត់បានរៀនចោះយើងដែលមិនបានរៀនទេហើយយើងក៏មិនមានជាប្រវត្តិវិទូដែរ យើងអាចដឹងបានណាកន្លែងនេះយើងអាចដឹងបានណាព្រោះកន្លែងណាដែលធ្លាប់មានមនុស្សនៅធម្មតាមនុស្សនោះជីកនេះខ្លះជីកនោះខ្លះដាំនេះដាំនោះយឹងទៅដល់ពេលច្រើនរយឆ្នាំចូលពាន់ឆ្នាំអីយឹងទៅអារបស់ដែលយើងធ្លាប់ប្រព្រាស់នឹងវាចេះតែកប់កប់កប់មកឧទាហរណ៍ថាយើងដុតយើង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 ដុតធួងឈើចង្ក្រានดําបាយទៅចុះអញ្ចឹងដៃដែលវាធ្លាប់តែសធម្មតា ដៃវាធ្លាប់តែអត់មានស្លាកសណាមអីហ្នឹងទៅយើងដាំបាយយូយូទៅអាដៃនឹងឯងវាឡើងទៅជាខ្មៅដល់យូយូថាដៃវាដុះចុះលេខអាកន្លែងហ្នឹងទៅឬកប់ទៅយូយូទៅពេលដែលយើងទៅស្រាវជ្រាវឃើញអត់តែមានស្លាកសណាមណាគំថាដល់តែថ្នាក់យើងដុតសំបីទៅយើងធ្លប់កັບការ꽌ធ្វើស្រែកັບដៃនឹងធ្វើស្រែមានជីកដងជីកអីហ្នឹងថាសិតតែស្លាកសណាមរហូតដល់ពេលយើងទៅស្រាវជ្រាវដៃថ្មី ដើមតែមានណះប៉ះពួរហើយដៃដែលធ្លាប់មានគេប៉ះពួរយើងដឹងថាដៃនេះវាផុយផុយវាវារៀងអឺអានឹងរៀងអីប្រហោមប្រហោមអត់អត់ហាប់ហេសវាអត់ហាប់អញ្ចឹងរបៀបអ្នកស្រាវជ្រាវជ្រៀងថាបច្ច័យកន្លែងថាអូយើងអត់បានរៀងកន្លែងហ្នឹងបើញោមស្ដាប់បន្តិចទៅអាចអាចយល់ដែរញោមដឹងថាអ៊ូមើលដៃនោះវាខ្មៅបើហើយជាធ្លាប់មានណះដុតមានណះដុតហ្នឹងមិនមែនធម្មតាដូចនៅដូចដើមធ្លុះនៅប្រាសាទបាពួន ឧបសាតបាពួនឧបសាតវត្តទី11ដោយពិបាតអត្សានទើតឆាវិរាមន្តទី2ហ៎អ្នកស្រាវជ្រាវគេបានជីកចម្រើបហើយជិត5ម៉ែត្រដល់ហើយឃើញអឺដំធ្លុរប៉ុនណានៃហ៎ដូច្នេះហើយដែលយើងឲ្យយើងហៅថាអឺកោះកោធ្លុនោះនិកោភ្នំគេយកតាមប្របៃនេះនឹងគេប្ររពនៅវិធីអវៃមួយយ៉ាងគេកប់ដំធ្លុចល3 3 4ម៉ែត្រតក្រមជីកមកដំធ្លុនៅជាដំធ្លុដែរបានជាផោះតាងឲ្យយើង សាសនាដឹងថាមានប្របៃនីណាមួយដែលត្រូវបានឬក៏មានមនុស្សនោះណាតែមនុស្សនោះណាមនុស្សអត់មាននៅស្ងៀមណាអញ្ចឹងដៃបើយើងបានស្នើជ្រាបនៅសម័យចេះតើហ្នឹងហ្នឹងហ្នឹងផ្សាយចង់បជាញាតញោមកលែងហ្នឹងហើយនៅភូមិហ្នឹងជិតនៅខាងក្រោមហ្នឹងតិចហ្នឹងគឺភូមិតេយឈើហ្នឹងឯងហើយតេយឈើហ្នឹងក៏វាជាមានកុផែងមានកសិនទឹកដែលពត់ជំនွေពីបុរាណមកប៉ណ្ណយើងកប់ ឥឡ like you... like you... like you... like so... ូវយើងងាកមកប្រាសាទអក់យមនឹងតិចទៀតណាអ្វីដែលគេស្ rawValue ឃើញការកសាងវាមានដំណាក់កាល3 6109ហើយ7104ហើយនឹង1001អានមកសូមថែមរឿងដំណាក់កាលនេះមួយតិចទៀតចុះញោមបានស្ដាប់ហើយយើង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 ស្ដាប់ទៅស្វែងយល់កន្លែងនេះទាំងអស់គ្នាបន្តិចអឺ នៅពេលដែលរបស់ឧតតហមាត ्ठा ណានោះបជាញាតញោមអ আত্ম ាចោះក៏ឧតតហទៅកັນអ្នកដតែនស្មាស្លាប់ទៅហើយក៏គេរៀបចំដាក់មឈូសគេរៀបចំដាក់មឈូសអីគឺយកទៅកប់កប់បាត់ទៅ100ឆ្នាំក្រោយអាឧតតហណា100ឆ្នាំក្រោយអ្នកទៅកប់អ আত্ম ាងាប់អស់ដែរហើយប៉ុន្តែវាមានអ្នកមនុស្សចំនួន100ឆ្នាំក្រោយនឹងគេទៅគោះធ្នូអ আত্ম ានឹងគេគោះមឈូសគោះអីមើចឹងទៅណា ដល់ពេលគាត់មើលរួយហើយគេមើលមិនដឹងថាគេរើយកអីអីមិនដឹងទេហ៎គេដាក់បិទមឈូសទៅវិញគេកប់ទៅវិញទៅ900ឆ្នាំក្រោយអញមកទៅហណាអញ្ចឹងសរុបទៅប្រពន្ធឆ្នាំហើយពេលថ្ងៃស្វាងាប់ទៅគឺមានអ្នកស្រាវជ្រាវដតៃទៀតវាកប់ចូល900ឆ្នាំហើយគេទៅទៅជីកដៃស្រាវជ្រាវក្រឡេកនឹងស្រាប់ទៅគេឃើញមឈូសហ្នឹងអញ្ចឹងពេលគេឃើញមឈូសគេត្រូវចាប់ដើមវិនិច្ឆ័យហើយ តំរងមឈូសដែលយើងត្រូវបិទកប់ដំបងហ្មេចឬក៏មានអ្នកទៅសើរហ្មេចវាសល់ស្លាកស្នាមចឹងថាឧបមឈូសនេះកន្លែងនេះធ្លាប់បានមានអ្នកជីកកាយកុះអីចឹងទៅអញ្ចឹងវាអត់ណូវណូវធាត់ដើមមិនវាទេរបស់ដែលយើងយូរតតុចល100 200 500ឆ្នាំហើយក៏មាននានាទៅរើទៅបាស់បន្តិចវាត្រូវលបេះលបោចលបាច់មិនធូរអោយយើងដឹងថាធ្លាប់មានគេអឺសើរអញ្ចឹងទៅដោយផ្សានកូវត្តយើងនោះ ឃើញជាងជាងខាងក៏ដាប់ឆ្លាក់ក្រយដោយនៅស័តវតី15-16ដោយវិបត្តិចន្ទ្រាជិយរូបចម្លាក់អ வை វ៉ៃមានដូចមុនណាអត់អត់ល្អអត់នេះដូចមុនទេដោយសារការកែច្នៃនៅពេលក្រោយអញ្ចឹងដោយសារភិលវលាអោះហើយយើងបន្តរឿងរបស់យើងតាកទងនឹងប្រាសាទអော့យំទៅសព្ទាក្រោយញ៉ាត់ញោមញោមសរ៉ាត់ញោមកំហ៊ុនណាយើងទៅលើក្រោយ complex យើងចូលទៅប្រាសាទហ្នឹងយើងទៅហែលទឹកហ្នឹងនៅឆាននៅហ្នឹងក៏បានដែរនៅហេតុទៅលើក្បូនហ្នឹងពេលណាណាហ្នឹងហើយញាតញោមប៉ុណ្ណឹងចុះណាយើងជួបគ្នានៅថ្ងៃស្អែកទៀតប៉ុន្តែថ្ងៃស្អែកប្រធានបត់ផ្សេងហើយចុងក្រោយណាដោយសារពេលវេលាអស់ដូច្នេះកម្មវិធីពោជ័យជីវិតសូមក្រាបថ្វាយបង្គំលះហើយនឹងចម្រើនពុលា